បងប្អូនបាទ CEO របស់កម្មវិធី One Championship គឺលោកឆាទ្រី កំពុងតែ ਦੇ កមិនលួចបក់មិនលហើយបាទក្រោយពេលដែលកីឡាករសញ្ជាតិអង់គ្លេសដែលមានឈ្មោះថាជូណាតានបានវាយកូនសើសំណប់របស់គាត់បាទគឺនងអូឲ្យសន្លប់បាត់មាត់ឈឹងតែម្ដងមិនត្រឹមតែប៉ុណ្ណោះទេបាទថែមទាំងបាត់បងខ្សែក្រវាត់ World Championship មួយខ្សែទៅទៀតការសន្លប់របស់នងអូនេះគឺបាទត្រឹមតែ2នាទីតែប៉ុណ្ណោះបាទហើយយើងដឹងហើយថាកាលពីមុនលោកឆាទ្រីនេះធ្លាប់បានអួតក្តែងក្តែង ថាមួយថៃរបស់បាទថៃនេះគឺជាក្បាច់គុណលំដាប់ពិភពលោកនឹងគ្មានអ្នកណាអាចបំផាក់បានទេអញ្ចឹងបានថានេះបាទប្រកាសមកបងប្អូនມັນធំបានប្រមាណស្រួលប៊ូលផងបាទត្រូវបានកីឡាករបរទេសដាក់កីឡាករបាទសិស្សសំណល់របស់លោកឲ្យសន្លប់ហើយដំដាមបានខ្សែក្រវាត់ទៅទៀតប៉ុន្តែអវ័យដែលគួរឲ្យចាប់អារម្មណ៍នេះ បាទបន្ទော်ពីសន្លប់ហើយមឡងបានប្រហែលជាត្រឹមតែ1ម៉ោងតែប៉ុណ្ណោះនៅលើបណ្ដាញសង្គម Facebook បាទក៏ដូចជាเพจផ្លូវការរបស់ CO Ba One Championship គឺលោកឆាតត្រីនេះគាត់បានបង្ហោះថាបាទអសួរទៅកាន់បាទប្រិយមិត្តរបស់គាត់ណាថាតើបាទជួយប្រាប់ខ្ញុំនៅក្នុង comment បានទេបន្ទော်ពីបាទកីឡាករបាទជូណតានបាទសញ្ជាតិអង់គ្លេសនេះបាទវាយនងអូហើយតើគួរឲ្យគាត់ជួបអ្នកណាទៀត បាទអញ្ចឹងខ្ញុំនឹងទៅជម្រាបបងប្អូនថាបាទលោកឆាត្រីនេះគាត់ ចង់ឲ្យបាកីឡាករចរឋានជួបអ្នកគេខ្លះបាទី1គឺកីឡាករបារថថាំងបារថថាំងនេះគឺជាកីឡាករមួយរូបដែលខ្លាំងមែនទែនគឺយើងហៅថា Iron Man របស់ប្រទេសថៃវៃមិនចេះឈឺវៃមិនចេះងាប់មិនបង្កាច់បាវៃមិនងាប់ទេបាកីឡាកររថថាំងនេះបាហើយទី2គឺកីឡាករបា Harrison បា Harrison គឺជាកីឡាករបាមិនមែនជាកីឡាករសញ្ជាតិថៃទេគឺជាបរទេសបាទី3គឺបាកីឡាករ Tavanchai បាទតាវ៉ាន់ឆៃក៏ជាកីឡាករខ្លាំងមរੂបរបស់ប្រទេសថៃដែរហើយចុងក្រោយគឺនងអូនឹងឯងបាទអរនងអូបាទហើយបាទដើម្បីត្រៀមសងសឹកចង់សងសឹកជាមួយនឹងកីឡាករចរឋានអវ័យដែលយើងចាប់អារម្មណ៍នោះ បាទสําหรับសម្រាប់បាកីឡាកររទ័ងរទ័ងក្លូរបស់គាត់គឺត្រឹមតែ60ទៅ61ក្លូទេហើយសួរថាយកមកវាយជាមួយនឹងបាកីឡាករបាជូណាតានយ៉ាងម៉េចបាជូណាតាននេះ65ក្លូណាបងប្អូនប្រភេទតំនឹងរបស់គាត់នៅពេលដែលគាត់វាយជាមួយនឹងបាណងអូបាទមួយទៀតគឺហឺរេសុនបាទហឺរេសុនក្លូគឺត្រូវជាមួយនឹងបាកីឡាករបាជូណាតានអាចវាយបានប៉ុន្តែបាទสําหรับកីឡាករតាវាន់ឆៃវិញក្លូរបស់គាត់មិនមែន65ទេគឺរហូតដល់ទៅ70 ទៅបាទចិត្ត80គីឡូឯនោះបាទអញ្ចឹងការសម្រកមក65គីឡូគឺមិនងាយនោះទេបាទអញ្ចឹងបានគេថា CO របស់បាទ World Championship ដូចចង់បែកងាងមកទេបន្ទាប់ពីបាទកូនសិស្សរបស់គាត់ត្រូវបានគេទៅតាមខ្សែក្រវាត់បានអាតាដាមនឹងមិនមែនដោយបន្ទុកទៀតគឺដោយបាទបែកក្បាលសន្លប់បាទដោយសន្លប់តែម្ដងអញ្ចឹងទៅបាត់បងខ្សែក្រវាត់ហើយបាទគូដែលគាត់និយាយចុងក្រោយនេះគឺน้องអូនឹងឯងបាទចង់ឲ្យបាទកីឡាករน้องអូសងសឹកគ្នាជាមួយនឹងជូណាតាន់ បងឯងថាវាយតដាំងខ្សែក្រវាត់នឹងមកវិញអេបាទលោកបាទ CEO របស់បាទ One Championship បាទគួរតែយ៉ាងហើយណាក៏ຕົកពេលមួយអាទិត្យដើម្បីលោកគិតសិនទៅបាទគុំយកមកធ្វើបាទធ្វើការបញ្ចេញលื่อนលឿនពេកទេណាដល់ពេលបញ្ចេញលឿនលឿនពេកមកវាដូចជាមើលទៅមិនតំណងទាល់តែសោះបាទខឹងណាស់ម្ខាងខឹងបាទបាទគេតដាំងខ្សែក្រវាត់បានហើយបាទខ្សែក្រវាត់ One Championship បាទអញ្ចឹងយើងនឹងចាំមើលជាបន្តទៀតថាតើនៅពេលណា បាទកីឡាករជម្រឋាននឹងត្រូវប៉ះជាមួយនឹងកីឡាកររបស់ថៃម្ដងទៀតបាទក្នុងការដណ្ដើមខ្សែក្រវាត់យកមកវិញបាទយើងនឹងរងចាំទស្សនាទាំងអស់គ្នាអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាកម្មវិធីមួយនេះរបស់ខ្ញុំបាទឲ្យមានគុណបាទស៊ីយើងនឹងជួបគ្នានៅកម្មវិធីកីឡាក្រោយៗទៀតបាទជម្រាបលាបងប្អូន